ឱកាសមេកូនចិត្តទេស្រឡាញ់មនុស្សខ្លះមានអំណាចមានវាសនាបារមីខ្លាំងក្លាមានឱកាសបានទៅអង្គុយក្នុងទីឋានទីខ្ពស់ដែលមមងនឹងធ្វើអ្វីជាប្រយោជន៍ឲ្យមានការចម្រើនដល់សង្គមនិងប្រទេសជាតិបានប៉ុន្តែបែជាมันបានធ្វើទៅវិញធ្វើឲ្យខូចនូវឱកាសដោយយ៉ាងគួរឲ្យស្ដាយ ដែលគាត់មិនបានធ្វើមកតែមកអំពីគាត់មិនបានពិចារណាដល់ឱកាសមាសបិទ្ធប្រកតគិតបានត្រឹមតែថាដំណែងនេតិដែលខ្លួនបានទទួលនេះជាកេតទយុះគេឈ្មោះចម្ពោះខ្លួននឹងជាផ្លូវនៃការបានមកនៅលៀបផ្ទាល់ខ្លួនបណ្ណោះបលហើយគាត់ក៏សំដៅទៅរកតែការរក្សាកេតទយុះ និងប្រយោជន៍របស់គាត់តែម្យ៉ាងទៅតាមការពិតប្រសិនបើគាត់ប្រើឱកាសមាសក្នុងคณะនោះសាងនៅរបស់ល្អស្នាដៃល្អឲ្យដល់ប្រទេសជាតិនិងទុកជាទីរលឹកក្នុងជីវិតរបស់ឯងគឺជាកិត្តិយសនិងប្រយោជន៍ផ្ទាល់ខ្លួនរបស់គាត់រហូតអស់ការជាអង្វែងសំបីចេញចាក ដំណើរនោះទៅហើយក៏ដល់មនុស្សទាំងឡាយគេក៏តែងពូលដល់គាត់ដោយលើកដំណកាងសម្រាប់ខ្លួនកូនវិញបើមានឱកាសបានឡើងទៅកាន់ឋានៈខ្ពង់ខ្ពស់យ៉ាងណាមួយនោះគឺកុំភ្លេចខ្លួនឲ្យសោះកូនត្រូវប្រើឱកាសមាសនោះសាងនៅប្រយោជន៍សាងនៅអ្វីដែលជាទីរលឹកឲ្យដល់មរសជាតិដើម្បីទុកជាស្នាដៃដែលអ្នកដតីក្នុងសង្គមជាតិ អាចទៅទូយយកបានដោយក្តីរំភើបរីករាយកូនត្រូវគិតជនិតបើកូនមានប៉ុនបាននៅឋានៈខ្ពស់ម៉ែននោះកូនត្រូវតាំងចិត្តធ្វើឲ្យសម្រាប់តាមដូចដែលម៉ែអើបានបដាមបើមិនយ៉ាងនោះទេឋានៈដំណែងនោះនឹងធ្វើឲ្យកូនខូចឱកាសមាសនិងអាចធ្វើឲ្យខូចខ្លួនកូនដោយមិនដឹងខ្លួនទៀតផងគុំត្រជាស្រាលកូនចិត្តទេស្រឡាញ់ ក្នុងពេលសន្ទនាគ្នានោះរមែងកិច្ចមិនផុតពីការលើកយកបុគ្គលនេះបុគ្គលនោះមកនិន្ទាឬពិចារណាយ៉ាងនេះយ៉ាងនោះឡើយកូនត្រូវហាត់ធ្វើចិត្តឲ្យធ្ងន់ក្នុងរឿងនេះព្រមទាំងឲ្យធ្ងន់ត្រជាផងពលគឺគំជាតមនុស្សត្រជាស្រាជឿពីអនីយរបស់អ្នកណាណានាដោយងាយៗនោះដោយចំពោះយ៉ាងសំខាន់បើកូនជាអ្នកធំ ជាអ្នកបង្គប់បញ្ជាជាអ្នកដឹកនាំឬក៏ជាមេគ្រួសារកូនត្រូវតែប្រយ័ត្នឲ្យណាស់ព្រោះមានមនុស្សខ្លះនិយាយដែលមិនតទួលខុសត្រូវនិយាយទៅតាមតែចិត្តដែលចង់និយាយมันកិតដល់ផលដែលប៉ះពាល់ទៅលើអ្នកដទៃថាអ្នកដទៃក្តៅក្រហាយឬខូចគេឈ្មោះយ៉ាងណាអ្នកខ្លះនិយាយព្រោះស្រួលមាត់ ចង់ឃើញអ្នកស្ដាប់យកចិត្តទុកដាក់នឹងស្ដាប់ឬក៏ភញផ្អើលទៅតាមពាក្យនិយាយរបស់ខ្លួនអ្នកខ្លះនិយាយព្រោះត្រូវកាឲ្យគេបែកបាក់គ្នាខ្លះទៀតនិយាយព្រោះចង់សង្កត់សង្កិនគេលាក់មានសពមានគ្រប់រឿងរាវក្នុងពាក្យសម្ដីអ្នកនិយាយកូនស្ដាប់មនុស្សទាំង lain និយាយឲ្យកូនត្រូវថ្លឹងថ្លែងឲ្យល្អគុំប្រញាប់ជឿ ត្រ e, ូវตกពាកសំដីអ្នកដតីនិងត្រជាសិនចុះគុំតាន់យកមកប្រើការត្រូវពិចោតត្រូវពិចារណាឲ្យបានសອບគ្រប់ដូច្នេះកូននឹងមិនបានខូចចិត្តមិនបានក្តៅក្រហាយក្នុងការជាខាងក្រោយឡើយមនុស្សត្រជាស្រាលឆាប់ជឿគេពេករមែងធ្វើឲ្យខ្លួនឯងក្តៅក្រហាយស្ដាយក្រោយខូចគេខូចឈ្មោះ ມັນជាទីរອບអាររបស់អ្នកដតីបែបនេះមានចរណអ្នកណោះមកហើយម្យ៉ាងទៀតមនុស្សត្រជាស្រាលនោះរមែងធ្វើឲ្យភរជាស្วามីខ្លួនឯងលែងលះគ្នាចែកផ្លូវគ្នាដាធ្វើឲ្យគ្រួសារដួលរលំនៅມັນជាសោកពុំនោះទេត្រូវសង្ស័យគ្នាឬត្រូវក្រំចិត្តឡាបែបនេះក៏មានចរណមកហើយដែរ ដរិញេះកូនត្រូវប្រយ័ត្នខ្លួនទុកជាមុនទៅបជាការល្អការប្រើមនុស្សកូនជាទីស្រឡាញ់ការប្រកលកិច្ចការឲ្យមនុស្សទៅធ្វើដែលជាទូទៅគេតែនិយាយថាប្រើមនុស្សនោះគឺត្រូវមើលឲ្យល្អជាទីបំផុតត្រូវមើលទាំងមនុស្សត្រូវមើលទាំងការងារអពលគឺត្រូវប្រើមនុស្សឲ្យសមជាមួយនឹងការងារ អ្នកណាយជំនាញខាងអ្វីធ្លាប់មានបទពិសោធន៍យ៉ាង hey ណាធ you right. you right. ្លាប់ជួបប្រសពហេតុការយ៉ាងម៉េចរួមទាំងការចេះដឹងនិងការទទួលខុសត្រូវផងការបើប្រៅមនុស្សបានសំประกอบនឹងការងារក៏នឹងធ្វើឲ្យការងារដើទៅមុខมันមានស្เตះប្រសិនបើប្រៅមនុស្សខុសมันត្រូវគ្នានឹងការងារទេនោះ ឬប្រើមនុស្សដែលខ្វះនៅគុណសម្បត្តិប្រើប្រុសយល់មុខគ្នាឬប្រើឲ្យមិនពិចារណាឲ្យល្អអត់អន់ក្រៅអំពីធ្វើការងារមិនដើរមិនចម្រើនហើយនៅអាចធ្វើឲ្យកើតសេចក្តីអន្តរាយទៀតផងមានຕົວយ៉ាងជាតិហោឲ្យឃើញមិនតិចទេដែលអ្នកធំជ្រឹះឫសមនុស្សប្រើมันឲ្យសមនឹងការងារធ្វើឲ្យការងារនោះនោះ มันមានដំណើរការកន្លែងខ្លះប្រើមនុស្សតែជាបាក់ពួកឬប្រើមនុស្សដែលនៅជាមួយជាមនុស្សដែលខ្វះនៅគុណសម្បត្តិឲ្យទៅធ្វើនាំឲ្យខូចការងារនោះនោះមានការងារខ្លះជាការងាររបស់ប្រទេសជាតិទៀតផងដោយមូលនេះការបើកូននឹងប្រើអ្នកណានឹងប្រគល់កិច្ចការឲ្យទៅអ្នកណាធ្វើកូនត្រូវពិចារណាឲ្យល្អ អ្នកណាក៏ដោយទោះបីគេមិនមែនជាបពู่របស់កូនឬគេមានការចេះដឹងមិនសូវច្រើនមែនតែគេធ្លាប់មានពិសោធន៍ទាំងធ្លាប់បានជួបប្រសពនៅហេតុការទាំងមាននៅការទទួលខុសត្រូវផងនោះគឺគេអាចធ្វើឲ្យការងាររបស់កូនស្រឡាញ់ទៅបានដោយល្អ អ្នកនោះកូនគួរប្រើគេល្អជាងប្រើបាក់ពួកគ្នាឯងដែលមិនបានការកូនមិនត្រូវយកការងារមកប្រមាថទេពូលគឺមិនត្រូវប្រមាថធ្វេសប្រហែសក្នុងការងារឡើយបើកូនមានការធ្វេសប្រហែសហើយកូននឹងដួលរលំជាមួយនឹងការងារជាពុំខានមិនបាច់ពូលដល់អ្នកដៃជស្ទឺនោះឡើយសំបីអ្នកដៃជស្ទាត់ក្នុងការងារហើយក៏ដែរក៏ត្រូវដួលរលំដែរ ប្រោះតែប្រមាថ្វេះប្រះដោយជាមនុស្សល្ងងក្លៅសរុបមកជាមួយនឹងការងារគឺកូនគុំប្រមាថ្វេះប្រះគុំប្រថយគុំអាងថាមិនអីត្រូវតែមត់ចត់និងប្រយ័ត្នប្រយែងចិត្តទីបំផត់មនុស្សថ្លៃជាងប្រាក់សច្ចរិតថ្លៃជាងពេជ្រគុំបំផ្លិចចោលខ្លួនប្រានមនុស្សថ្លៃពន់ប្រមាណគុំចាល់ប្រានដោយយកប្រាក់ ຈាល់ប្រານສະໝើຫຼក់ຄູນເອົາປູລປຕູນອ້ອຍປະຈັກមនុស្សຈຶ່ງໄຫລຈຽງປະໄ RETURNTRANSFER ຕົກດະຄູນອ້ອຍຫຼໍລະບຽບວິໄນກូនចិត្តຕີສະຫຼាញ់ຜ້າແດ່ເກ່ຽວຽບດັກក្នុងໂທເຈດາມນະນາເຄິງກໍສະສາຖ້າສະອາດນຸວີອາໄສໃນເລືອເນ່ຽບຈ່ອມຈັດຈແນງອ້ອຍມີນລະບຽບຜ້າປະເພດຄາສົມໃບມັນເຊື້ອສະອາດແຕ່ບໍເນ່ຍ តតែងរៀបចំពូកែក៏អាចតតែងឲ្យស្អាតបានដែរផ្ទុយមកវិញសំបីផ្កានោះស្អាតយ៉ាងណាក៏ដោយតែបើមនុស្សមិនចេះរៀបចំទេក៏ធ្វើឲ្យទៅជាសំណុំបាច់ផ្កាធម្មតាมันគួរឲ្យចង់គយគន់ឡើយរបបរបរសម្រាប់ប្រើប្រាស់ក្នុងផ្ទះក៏មានណៃដូចគ្នាដែរ គឺពិតជាអាចធ្វើឲ្យផ្ទះស្អាតល្អទៅបានបើមិនចាស់ផ្ទះចេះរៀបចំតាក់តៃនោះមនុស្សយើងក៏ដូចគ្នានឹងបានទៅជាមនុស្សដែលគូឲ្យគយគុណនិងគូឲ្យគ្រប់ប្របអានឬគ្រប់ជ្រះថ្លាក៏ព្រោះថាម្ចាស់ខ្លួនចេះរៀបចំឲ្យមានរបៀបរៀបរយនោះឯងມັນថាតែផ្កាឬរបស់របរក្នុងផ្ទះឡើយ ជាពិសិដ្ឋសំខាន់បំផុតគឺមនុស្សយើងនឹងឯងហើយតែទៅជាល្អស្អាតបាននោះព្រោះតែការຈັດចែងឲ្យមានរបៀបរបៀបគឺជាសិល្បៈដែលមានរបៀបរៀបរយល្អស្អាតគួរឲ្យទស្សនាដូច្នេះមនុស្សយើងតើបគួរប្រព្រឹត្តឲ្យមានរបៀបវិន័យដើម្បីគ្រប់យ៉ាងបានល្អប្រប័យកូនអើយដុំឈើមួយដុំវាជាអង្កត់អោះមែនហើយ បើគេមិនច្នៃវាទេនោះប៉ុន្តែដុំឈើមួយដុំនោះវាទៅជារបស់មានតម្លាយកាលណាបើច្នៃល្អហើយរឹតតែល្អរឹតតែថ្លៃហើយបើច្នៃបើฉ្លាក់ឲ្យទៅជាព្រះពុទ្ធរូបនោះអ្នកផងទាំងពួងគេស្្វាយបង្គំដៃបាត់កូនត្រូវតែយល់ហើយកូនត្រូវតែអញ្ចឹងឯងបីមានការខ្វះខាតអវ័យផ្សេងផ្សេងខ្លះ តែកូនកុំអោយខ្វះរបៀបវិន័យក្នុងខ្លួនឡើយធ្វើឲ្យឲ្យមានរបៀបគុំអត់របៀបឲ្យសោះចាត់ចែងខ្លួនឯងឲ្យមានរបៀបរៀបរយចម្ពោះពេលវេលាចម្ពោះការងារក្នុងជីវិតប្រចាំថ្ងៃហើយចម្ពោះជាពិសេសនោះគឺចូលក្នុងសង្គមនឹងឯងនៅក្នុងសង្គមโลกយើងនេះបើកូនជាមនុស្សប្រជាចារបៀបវិន័យកូននឹងជាមនុស្ស ដែលមានស្នែក្នុងក្រសែភ្នែកនៃអ្នកដតីយ៉ាងដូចមិនដាច់តើដូច្នេះកូនត្រូវតែរៀនត្រូវតែវឹកហាត់នៅអ្វីៗដែលជាសិកដីល្អគ្រប់យ៉ាងដូចជីវឹកហាត់ឲ្យខ្លួនមានរបៀបវិន័យនេះជាដើមនេះឯងជាការកសាងខ្លួនធ្វើល្អបានល្អបព៌ភាសិតគុណធម៌ក្នុងចិត្តជីវិតអຸດដមគុណធម៌ចម្រើនការប្រុសសន្សំស្មារតីខិតខំ កសាងអធមាថ្មភ្នំគលឈើដើរលើឥតខ្រែងលុះដល់តាតែងវិចិត្ររចនាឲ្យទៅជាព្រះពុទ្ធបដិមាមនុស្សក្នុងលោកាគោរពព័ន្ធទីមនុស្សល្អឆ្លាក់ខ្លួនដោយធម៌វិន័យបដិបត្តិរាល់ថ្ងៃវិស័យអ្នកជីកាយវាចាចិត្តស្ឥតស្អាងគ្រប់គ្រាបដិបត្តិបោជា គ្រប់គ្នាគំតកាងការចេះចេះរឿងរុះកូនចិត្តទីស្រឡាញ់ក្នុងការនៅជាមួយគ្នាมันឋាននៅរបៀបជាមិត្តឬជាភរិយាស្វាមីឡើយរមែងមាននៅរបស់មួយមុខជ្រែកត្រង់កណ្ដាលជនិតរបស់នោះគឺការយល់ខុសគ្នាជាប្ដីប្រពន្ធនឹងគ្នាហើយយូរបន្តិចទៅច្រើនតែយល់ខុសគ្នាងាយងាយ មិនថារឿងតូចឬរឿងធំឡើយហើយថែមទាំងញឹកញាប់ជាងរឿងអ្វីទាំងអស់ទៀតផងចូលគុំ plet ថាការយល់ខុសនេះគឺមិនមែនមានត្រឹមតែយល់ខុសពីអ្នកអតីតនោះទេវាមានការយល់ខុសពីការពិតផងទៀតមនុស្សដែលមានការយល់ខុសច្រើនតែមានភាពជិច្ចរឿងរុះมันព្រមស្ដាប់ពីរបស់អ្នកដតី គិតថាខ្លួនត្រូវតែម្នាក់ឯងខែមទាំងបន្ទោសអ្នកដតេះថាគេមិនយល់ពីខ្លួនឯងទៀតផងលុះដល់ន័យចោះន័យឡើងក៏คลายទៅជារឿងធំព្រោះប្រកាន់រៀងខ្លួនក្នុងទីបំផត់ក៏បែកគ្នាមើលមុខគ្នាមិនចាំកូនគួរចាំទុកថាភាពជាចេះរឿងរុះព្រោះការយល់ខុសនោះមិនធ្លាប់ឲ្យគុណដល់អ្នកណាឡើយ មានតែធ្វើឲ្យកើតការបែកបាក់គ្នាកើតការមិនសบายចិត្តជាមួយគ្នាជាបដិប្រពន្ធនឹងគ្នាក៏ជាសម្ឡាញ់នឹងគ្នាទៅជាជិះរឹងរូសប្រកັນតិដ្ឋិមេញដាក់គ្នាធ្វើអ្វីបែរមករកគ្នាជាជែកគ្នានិយាយប្រាប់ការកឹកខើញដល់គ្នាមានហេតុផលជាទូវិនិច្ឆ័យរួចហើយបានសម្អាតចិត្តជាមួយគ្នា ມັນល្អទេឬប្តីប្រពន្ធទោះបីមានរោគរៀងផ្សេងគ្នាក៏ដោយតែគួរមានចិត្តមួយថ្លើមមួយเติบក្នុងផ្ទះមានសន្តិសុខប្តីប្រពន្ធត្រូវតែជាមនុស្សយកផលជាសំខាន់គុំធ្វើអ្វីៗស្រេចតែចិត្តចង់របស់ខ្លួនគុំអាងខ្លួនឯងឲ្យជ្រុល ពិតមែនតែមិនបានធ្វើឲ្យខ្លួនសាបាយបាក់បាក់គ្នាតែត្រូវដេកបែរខ្នងដាក់គ្នាព្រោះហេតុមិនសបាយចិត្តជាមួយគ្នាប្តីប្រពន្ធត្រូវគ្រប់គ្រងចំណងគុំឲ្យចំណងវាគ្រប់គ្រងវិញនិងត្រូវគ្រប់គ្រងសេចក្តីក្រោធគុំឲ្យសេចក្តីក្រោធគ្រប់គ្រងវិញនោះមុនធ្វើមុននិយាយត្រូវមានសតិនិងបញ្ញាគ្រប់គ្រងជានិចត្រូវចេះក្រែងចិត្ត ក្រែងរឿងអវ័យដែលរងគៀឲ្យត្រូវគុំធ្វើគុំនីយត្រូវលះបង់តធិមេញភាពជាជេះរឿងរ៉ោះកាយយល់ខុសនិងឧបាទានចេញពីចិត្តដោយយកផលនិងភាពត្រឹមត្រូវជាគោលប្រតិបត្តិក្នុងជីវិតប្រចាំថ្ងៃជាប្តីប្រពន្ធត្រូវតែជេះអណត្តគ្នាហើយស្មោះត្រង់ដល់គ្នានិងគ្នាជានិច្ច